យ៉ាហូមករាដេសសុស្ដីអរគ្នាខ្ញុំមករាអូខេថ្ងៃនេះសិនមាន Bluetooth ថ្មីចង់ណែនាំជូនអ្នកគ្នាអូខេតែអញ្ចឹង check មួយគ្នាតែម្ដង Bluetooth ថ្ងៃនេះគឺឈ្មោះថា Gomben Gomben ហ្នឹងគឺជា Bluetooth មួយដែលភ្ជាប់ជាមួយនឹងអត្ថន័យតាក់ទងជាមួយនឹងការនិយាយស្ដីឬក៏តាក់ទងជាមួយនឹងភាសាហើយផ្សេងអញ្ចឹងតើយើងទៅមើលជាមួយនឹងកាន់ជីនេះដែលភ្ជាប់ជាមួយនឹង Bluetooth ទៅ Gomben ទី1គឺ she គឺកំណាបអ្នកគ្នាមកកំណាបកាប់ខ្លួនផ្សេងគឺសុទ្ធតែតាក់ទងជាមួយនឹងភាសាតាក់ទងជាមួយនឹងការនិយាយនេះតែកំណាបហើយយើងយកមកអានយកមកនិយាយចេញមកនេះអញ្ចឹង she កំណាបយកមើលអានមកអានគឺយើងអានភាសាយើងអានពាក្យពេចន៍នេះហើយចេញមកនឹងឯងយកមើលក៏មាន Bluetooth Gomben ដែរសាសូបបួលមិត្តភ័ក្តិទៅញ៉ាំបាយទៅជប់លៀងទៅណាក៏ទៅក៏បានដែរគឺយើងប្រើភាសាណាដើម្បីធ្វើការបបួលគេបើមិនប្រើភាសាកាយវិការនេះប៉ុន្តែទៅគឺយើងប្រើភាសាឲ្យដើម្បីបបួលនិយាយគ្នាហើយមកទៅកន្លែងណាមួយទី2 Hana Hanasu នេះនិយាយអានេះលើកោកតែម្ដងហើយនិយាយគឺប្រើជាមួយនឹងភាសាពាក្យពេចន៍ចាអញ្ចឹងមាន Bluetooth Gomben សិតស្មេបញ្យលហើយយើងបញ្យលនៅរបស់អីមួយដែលដៃគូក៏យល់ណាឬក៏តកតងជាមួយនឹងមកបញ្យលការប្រើប្រាស់កាន់ជីបញ្យលការប្រើប្រាស់ Bluetooth ផ្សេងអាហ្នឹងគឺសិតស្មេនេះក៏ប្រើប្រាស់ពាក្យពេចន៍ភាសាក្នុងការបញ្យលដែរ Shome ពាក្យ Shome មានថាបញ្ជាក់អ្នកគ្នា Shome ស្រឹកយើងប្រើជាកិរិយាសព្ទក៏បានដែរបញ្ជាក់នៅកន្លែងនេះគឺតកតងជាមួយនឹងការបញ្ជាក់ដើម្បីទទួលស្គាល់អីមួយជាពិសេសតកតងជាមួយនឹងការបញ្ជាក់បែបអញ្ចឹងអ្នកគ្នាថាអូខេម្នាក់សិស្សហ្នឹងគឺគាត់ពិតជាបានរៀនចប់សពគ្រប់នៅក្នុងសាលារបស់យើងរយៈពេល4ឆ្នាំអញ្ចឹងយើងចេញលិខិតបញ្ជាក់ certificate បញ្ជាក់ឲ្យហ្នឹងគឺយើងប្រើពាក្យ Shome នេះហើយអញ្ចឹងពេលដែលយើងចេញលិខិតបញ្ជាក់ហ្នឹងគឺយើងមិនទៅសេត្រូវអត់ពាក្យពេចន៍ដើម្បីបញ្ជាក់ថាអូអ្នកហ្នឹងបានបញ្ចប់បានរៀននៅក្នុងសាលាហ្នឹងមែនអញ្ចឹងប្រើភាសាដើម្បីបញ្ជាក់ផ្សេងអញ្ចឹងតូ Shome ក៏មាន Gomben ដែរសរុបមកវិញអ្នកគ្នាសម្រាប់កាន់ជីនេះដែលមានភ្ជាប់នឹង Gomben នៅខាងឆ្វេងដៃរបស់វាគឺវានឹងមានអត្ថន័យនេះតាក់ទងជាមួយនឹងភាសាតាក់ទងជាមួយនឹងការនិយាយស្ដីពាក្យពេចន៍អីជាដើមអូខេចាអញ្ចឹងយើងនឹងជួបគ្នាជាមួយនឹង Bluetooth ផ្សេងទៀតបាយ